ៅក្នុងនេះនាងខ្ញុំចង់ជម្រាបសួរអ្នកស្រីថាតើកម្ពុជាមានស្ថានភាពប្រឈមនឹងជំងឺមហារីកមាត់ស្បូននេះកម្រិតណាដែរចា៎ចា៎ចំពោះថ្ងៃនេះស្ត្រីកម្ពុជាយើងគឺកើតជំងឺមហារីកមាត់ស្បូនអត្រានៃកតកើតគឺមានកម្រិតខ្ពស់តែគួរឲ្យកត់សម្គាល់បើសិនជាយើងមើលស្ថិតិនៅតាមទីប្រាក់ដែលជាបាតជំងឺមហារីកគេសង្កេតឃើញថាក្នុងចំណោមជំងឺមហារីកទាំងអស់នៅលើស្ត្រីជំងឺមហារីកមាត់ស្បូនគឺឈរជួរទី1បានន័យថាស្ត្រីយើងកើតជំងឺមហារីកមាត់ស្បូនច្រើនជាងគេអាចទៅតែទីអង្គការសុខភាពលោកក៏បានបង្ហាញថាស្ត្រីកម្ពុជាគឺការជំងឺមហារីកមាត់ស្បូនច្រើនជាងគេបំផុតក្នុងចំណោមស្ត្រីនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ទាំងអស់ដូច្នេះតួលេខនេះគឺធ្វើឲ្យរដ្ឋាភិបាលក្នុងប្រទេសកម្ពុជាយើងមានការព្រួយបារម្ភជាខ្លាំងដូច្នេះបានជាក្រសួងសុខាភិបាលសូមតែខិតខំប្រឹងប្រែងរៀបចំយុទ្ធសាស្ត្រជាតិដើម្បីប្រយុទ្ធប្រឆាំងជាមួយជំងឺមហារីកមាត់ស្បូននេះចាតើស្ត្រីក្នុងវ័យណាដែលជួបគ្រោះកើតជំងឺមហារីកមាត់ស្បូននេះច្រើនជាងគេចាចាប់តាមការស្រាវជ្រាវទៅស្ត្រីនៅក្នុងវ័យអាយុពី35ទៅដល់49ឆ្នាំគឺកើតជំងឺនេះហើយឆ្លងដោយសារជំងឺនេះច្រើនជាងគេបំផុតតាមការស្រាវជ្រាវទៅបានសេចក្តីថាបើស្ត្រីណាម្នាក់មានជំងឺមហារីកមាត់ស្បូននេះហើយគឺគាត់មិនអាចព្យាបាលឬក៏អាចរស់រានមានជីវិតបានយូរអង្វែងទេជំងឺមហារីកមាត់ស្បូនវាពត់តាមដំណាក់កាលរបស់វាស្ត្រីដែលមានជំងឺមហារីកមាត់ស្បូនដំណាក់កាលធ្ងន់បានន័យថាវារៀលដែរដល់សរីរាង្គ20ទៀតទៅហើយដែលនៅចិត្តនោះគឺមួយក៏រៀលដែរដល់សរីរាង្គផ្សេងដែលនៅឆ្ងាយពីមាត់ស្បូនស្ត្រីទាំងនោះមិនមានឱកាសនឹងរស់បានយូរទេចំណែកស្ត្រីដែលមានជំងឺមហារីកមាត់ស្បូននៅដំណាក់កាលដំបូងបានន័យថាគាត់ត្រូវតែមានកោសិកាមហារីកស៊ីរៀលដែរនៅតំបន់មាត់ស្បូនមិនព្រមឆ្លងទៅសរីរាង្គផ្សេងទៀតអាចមានឱកាសជាបានបានគឺគ្រាន់តែការវះកាត់និងការចាក់ថ្នាំគីមីក៏ដូចជាការបាញ់កាំបិទស្មីនៅត្រង់នោះអាចមានឱកាសពង្រីកជីវិតគាត់បានរហូតដល់5ឬ6ឆ្នាំចា៎ហើយបើសិនជាយើងនិយាយអំពីរោគសញ្ញានៃជំងឺមហារីកមាត់ស្បូនវិញតើគេអាចសម្គាល់បានដែរឬទេឬក៏មានរោគសញ្ញាអ្វីបញ្ជាក់ឲ្យយើងដឹងថាអូយើងកំពុងជួបគ្រោះកើតជំងឺមហារីកមាត់ស្បូនទៅហើយចា៎អរគុណបងចំពោះសំណួរនេះតាមពិតជំងឺនេះវាវិវត្តពីដំណាក់កាលមុនមហារីករហូតដល់ដំណាក់កាលមហារីកហើយដំណាក់កាលមុនមហារីកនេះគឺមានរយៈពេលយូររហូតដល់10ឆ្នាំយ៉ាងហោចក៏10ឆ្នាំដែរដូច្នេះក្នុងទឹកស្ទុកវ័យដែលស្ត្រីមានផ្ទុកនៃជំងឺនេះក្នុងដំណាក់កាលមុនមហារីកគឺគាត់មិនមានជារោគសញ្ញាអីគួរឲ្យកត់សម្គាល់ទេគឺស្ត្រីភាគច្រើនគាត់ធ្លាក់សធម្មតាដោយស្ត្រីទូទៅតែមានផ្ទុកជំងឺនេះអញ្ចឹងប៉ុន្តែកាលណាវិវត្តទៅដល់ដំណាក់កាលមហារីកដែលវាស៊ីរៀលដែរទៅគឺស្ត្រីជាច្រើនធ្លាក់ឈាមតាមទ្វារដោយឯងឯងឬមួយធ្លាក់ឈាមតាមទ្វារបន្ទាប់ពីគាត់រួមចង្វាក់ឬក៏រួមភេទចានាងខ្ញុំចង់បញ្ជាក់សម្រាប់សួរបញ្ជាក់អ្នកស្រីចាប់ដិតឲ្យចាំតែច្បាស់បន្ថែមទៀតថាជំងឺមហារីកមាត់ស្បូននេះគឺមិនមែនជំងឺមហារីកស្បូនទេចាចាត្រឹមត្រូវបងគឺជំងឺមហារីកមាត់ស្បូនខុសពីជំងឺមហារីកស្បូនស្បូនរបស់ស្ត្រីចែកជាពីរផ្នែកគឺផ្នែកខាងលើគេហៅថាតួស្បូនហើយផ្នែកខាងក្រោមគេហៅថាមាត់ស្បូនឬមួយកបស្បូនហើយចំណែកជំងឺមហារីកដែលយើងកំពុងតែវិភាគសាយក្នុងថ្ងៃនេះគឺមហារីកផ្នែកខាងក្រោមគេហៅថាកបស្បូនឬមាត់ស្បូននឹងឯងចំណែកមហារីកផ្នែកតួស្បូនគឺយើងមិនបានយកមកពិភាក្សាថ្ងៃនេះទេចាបើយើងបន្តចាប់អារម្មណ៍នឹងជំងឺមហារីកមាត់ស្បូនឬក៏កបស្បូននេះបន្តទៅទៀតថាតើមានមធ្យោបាយអ្វីអាចការពារជំងឺមហារីកនេះបានដែរឬទេចាមធ្យោបាយនៃការការពារជំងឺមហារីកមាត់ស្បូននេះដល់ថ្ងៃនេះគឺមានមធ្យោបាយទីធំធំទីមួយគេហៅថាការបង្ការដំបូងដែលធ្វើឡើងដោយការចាក់វ៉ាក់សាំងហើយនឹងការបង្ការបន្ទាប់ដែលស្ត្រីនេះតែបន្ទាប់ពីការចាក់វ៉ាក់សាំងហើយនៅពេលដែលគាត់ចាប់បានរោគភេទហើយគឺគាត់ត្រូវទៅរកសេវាពិនិត្យមាត់ស្បូនឲ្យបានទៀងទាត់រៀងរាល់មួយឆ្នាំឬពីរឆ្នាំម្ដងចាស់បានន័យថាបើសិនជាយើងចាក់ថ្នាំបង្ការជំងឺមហារីកមាត់ស្បូនអាចធ្វើទៅកើតដរាបណាតែស្ត្រីនោះនៅលីវមិនទាន់មានការរួមរៈមិនទាន់មានទំនាក់ទំនងផ្លូវភេទចាស់បងជំងឺមហារីកមាត់ស្បូននេះវ៉ាក់សាំងការពារជំងឺមហារីកមាត់ស្បូននេះគឺមានប្រសិទ្ធភាពខ្ពស់បំផុតបើសិនជាយើងចាក់ចាស់ស្ត្រីនៅអាយុក្មេងបានន័យថាចាប់ពី9ឆ្នាំដល់25ឆ្នាំឬមួយក៏ស្ត្រីដែលមិនទាន់ឆ្លងកាត់ការរួមភេទអញ្ចឹងប្រសិទ្ធភាពរបស់វ៉ាក់សាំងគឺខ្ពស់បំផុតខណៈស្ត្រីឆ្លងកាត់ការរួមភេទហើយប្រសិទ្ធភាពរបស់វ៉ាក់សាំងគឺថយចុះតែចំនួនថាតាថយចុះប្រមាណ%អត់មានអ្នកណាទាន់ឆ្លាតបានទេពីព្រោះមានការសិក្សាណាអាចបញ្ជាក់បានថាប្រសិទ្ធភាពរបស់វ៉ាក់សាំងថយចុះប្រមាណ%បើសិនជាស្ត្រីចាក់នៅពេលក្រោយពីការរួមភេទហើយអញ្ចឹងគ្រាន់តែយើងអាចដឹងថាប្រសិទ្ធភាពវ៉ាក់សាំងគឺមានការថយចុះបើប្រៀបធៀប
ទៅនឹងនារីផ្សេងៗដែលគាត់ចាក់មុននឹងគាត់ប្រជុំមកនឹងការរំភើបចាចាឥឡូវនាងខ្ញុំសូមងាកត្រឡប់ទៅចាប់អារម្មណ៍នឹងកម្មវត្ថុនៃកម្មវិធីរបស់អ្នកស្រីដែលបានដែលនឹងរៀបចំឡើងនៅថ្ងៃទី12ឧសភាខាងមុខវិញតើជាកម្មវិធីអ្វីឲ្យពិតប្រាកដទៅចាចាសូមជម្រាបជូនបងប្អូនស្នាប់ដូចជាបងផ្ទាល់នៅថ្ងៃអាទិត្យទី12ខែឧសភាខាងមុខនេះដែលជាថ្ងៃដែលពិភពលោកគេក៏រកនៅទិវានៃដែនសកលទីខេត្តកាលម៉ែតក្រោមការដឹកនាំរបស់ក្រសួងសុខាភិបាលនិងសហការជាមួយនឹងសហភាពសហព័ន្ធយុវជនកម្ពុជានិងសមាគមនារីយុវជនអាស៊ីអាគ្នេយ៍កម្ពុជាបានរៀបចំនៅទិវាឬមួយក៏គេហៅឲ្យចំខាងយុទ្ធនាការមួយប្រយុទ្ធប្រឆាំងនឹងជំងឺមហារីករបស់ខ្លួនដែលយុទ្ធនាការនេះគឺចែកចេញជា2ពេលធំៗគឺយើងធ្វើព្រឹត្តិការណ៍ពេញមួយព្រឹត្តិជាការអប់រំមន្ត្រីសុខាភិបាលឲ្យគាត់យល់ដឹងនិងចេះពីវិធីបង្ការជំងឺមហារីករបស់ខ្លួនចេះផ្ដល់សេវាបង្ការជំងឺមហារីករបស់ខ្លួនចំណែកពេលល្ងាចយើងធ្វើជាជួបមហាជនគឺយើងធ្វើវេទិកាសាធារណៈមួយដែលក្នុងនោះមានយុវជនស្ម័គ្រចិត្តប្រហែលជា150នាក់គាត់ចូលរួមសម្ដែងរឿងខ្លីដើម្បីអប់រំប្រជាជនឲ្យយល់ដឹងពីជំងឺមហារីករបស់ខ្លួនក៏ដូចជាវិធីបង្ការជំងឺមហារីករបស់ខ្លួនហើយក្នុងវេទិកានោះដែរយើងក៏បើកជាកម្មវិធីសំណួរចម្លើយដែលជាអតីតឯកទេសនៃមន្ទីរពេទ្យកាលម៉ែតផ្នែកមហារីករបស់ផ្នែករោគស្ត្រីគាត់ចូលរួមជាវាគ្មិនបកស្រាយនៅសំណួររបស់មហាជនចា៎ចាចាឥឡូវនាងខ្ញុំចង់ជម្រាបសួរបញ្ជាក់បន្ថែមមួយទៀតថាអ្នកស្រីបានរៀបចំកម្មវិធីសម្រាប់ថ្ងៃទី12ហើយដើម្បីឲ្យជម្រាបជូនប្រិយមិត្តជម្រាបជូនប្រជាជនកម្ពុជាទាំងមូលឲ្យបានយល់ដឹងនិងស្គាល់អំពីវិធីការពារនិងរបៀបរកសេវាចុះមកក្រៅពីកម្មវិធីនេះថាតើបណ្ដាស្ត្រីខ្មែរទាំងឡាយគាត់ធ្វើយ៉ាងណាគាត់អាចទៅតាក់ទងនៅទីណាដើម្បីអាចតាមដានសុខភាពបាត់ស្បូនរបស់គាត់នេះបានចាជាចំពោះស្ត្រីនៅតាមទីក្រុងភ្នំពេញគឺមានការលំបាកទេគឺគ្រប់ទីកន្លែងរដ្ឋក៏ដូចជាទីកន្លែងឯកជននៅទីក្រុងភ្នំពេញសុទ្ធតែផ្ដល់សេវាសុខភាពការពារជំងឺហារីមកបងបានដោយឡែកមន្ទីរពេទ្យនៅតាមខេត្តមួយចំនួនជាពិសេសខេត្តឆ្ងាយៗដាច់ស្រយាលគឺសេវាសុខាភិបាលគឺរបស់យើងនៅមិនទាន់មានសមត្ថភាពគ្រប់គ្រាន់ក្នុងការផ្ដល់សេវាសុខាភិបាលទាក់ទងនឹងការបង្ការជំងឺហារីមកបងឲ្យបានគ្រប់គ្រាន់នៅឡើយទេតែដូចនេះបានជាក្រសួងសុខាភិបាលលោកកំពុងតែបង្កើតនូវវគ្គកម្ពន់អប់រំគ្រូពេទ្យក៏ដូចជាជាអនុប្រតិការឲ្យគាត់យល់ដឹងថែមទៀតនៅវិធីបង្ការជំងឺហារីមកបងហើយមានប្រសិទ្ធភាពដូចនេះកម្មវិធីនេះគឺកំពុងតែត្រូវបន្តរៀនរាល់ថ្ងៃហើយសង្ឃឹមថាប្រហែលជា3ទៅ4ឆ្នាំខាងមុខទៀតសេវាសុខាភិបាលកំពុងតែនឹងជំងឺហារីមកបងនេះនឹងបានដល់ក្រុមទិលាទូទាំងប្រទេសកម្ពុជាចា៎បើសិនជាគ្នាខ្ញុំជម្រាបសួរអ្នកស្រីវិចាំដិតថាតើវិធីការពារអ្វីមានវិធីការពារអ្វីខ្លះក្រៅពីចាក់ថ្នាំបង្ការថាលោកស្រីវិចាំដិតពន្យល់ថាយ៉ាងម៉េចដែរចា៎ចា៎ក្រៅពីចាក់ថ្នាំបង្ការគឺការពិនិត្យមាត់ស្បូនអាចធ្វើឡើងតាមវិធីសាស្ត្រ3សំខាន់សំខាន់ដែលនៅក្នុងនោះខ្ញុំសូមរៀបរាប់ពីវិធីសាស្ត្រដំបូងដែលចំណាយអសវិការទឹករហូតដល់វិធីសាស្ត្រចុងក្រោយដែលជាវិធីសាស្ត្រដែលប្រើបច្ចេកវិទ្យាខ្ពស់ហើយរៀងចំណាយអសវិការច្រើនប៉ុន្តែមានសុខភាពខ្ពស់ដូច្នេះវិធីសាស្ត្រទី1ដែលចំណាយអសវិការតិចជាងគេហើយងាយស្រួលនឹងស្វែងរកសេវាសុខាភិបាលជាងគេគឺគេហៅថា Test VIA គឺស្ត្រីទៅពិនិត្យមាត់ស្បូនដោយគ្រូពេទ្យហៅរកស្ត្រីគាត់តាមមាត់ស្បូនមើលហើយគាត់ជលក់មាត់ស្បូនស្ត្រីទៅនឹងសារធាតុជួយយ៉ាងដើម្បីមើលការប្រែពណ៌នៃកោសិកាមាត់ស្បូនបើសិនជាមានការប្រែពណ៌មិនធម្មតាគឺគេអាចសន្និដ្ឋានបានថាស្ត្រីខ្លះស្ថិតក្នុងភាពគ្រោះថ្នាក់មួយឬក៏មិនស្ថិតក្នុងភាពគ្រោះថ្នាក់មួយដូច្នេះវិធីនេះគឺវាស្រួលជាងគេបំផុតហើយចំណាយអស់ថ្លៃតិចនិងចំណាយពេលវេលាតិចវិធីមួយទៀតគឺស្ត្រីទៅរកសេវាពិនិត្យមាត់ស្បូនដោយគ្រូពេទ្យធ្វើការបើកមាត់ស្បូនដូចជាហើយធ្វើការពាកយកកោសិកាមាត់ស្បូនចូលមើលដែលវិធីនេះជាភាសាអង់គ្លេសគេហៅថា Pap smearវិធីនេះត្រូវការអ្នកបច្ចេកទេសមន្ទីរពិសោធន៍ធ្វើការវិភាគកោសិកានោះដើម្បីឲ្យដឹងថាកោសិកានោះថាថាជាកោសិកាមហារីកឆារណៅវិធីនេះចំណាយអស់ពេលវេលាច្រើនហើយក៏ថែមការច្រើនគួរសមមកប្រៀបធៀបទៅនឹងវិធីសាស្ត្រមុនចំណាយវិធីសាស្ត្រចុងក្រោយគឺជាវិធីសាស្ត្រដែលការបច្ចេកទេសខ្ពស់គឺយើងធ្វើតេស្តរោគមេរោគដែលបង្កឲ្យការជំងឺមហារីកមាត់ស្បូនដែលមេរោគនោះមានឈ្មោះថា HPV ដូច្នេះ HPV នេះគឺការបច្ចេកជាចុងក្រោយដែលពិភពលោកកំពុងតាមដាននេះហើយគាត់ធ្វើការបៀកមាត់ស្បូនស្ត្រីយកកោសិកាមាត់ស្បូនយកមកមើលនៅក្នុងម៉ាស៊ីនគឺតែនេះគឺយើងប្រើម៉ាស៊ីនដែលប្រើបច្ចេកជាចុងក្រោយគេបំផុតថាម៉ាស៊ីនគឺឆ្លើយប្រាប់យើងថាតើស្ត្រីនោះឯងកោសិការបស់គាត់
មានទឹកមេរោគ HPV ដែលជាមេរោគបង្កឲ្យកើតជាជំងឺហារីមាត់បូនហើយនៅអញ្ចឹងគឺគាត់មានទឹកហើយគាត់ធ្វើតែប្រយ័ត្នហើយទៅតាមដានឲ្យបានច្បាស់ជាងមុនជាមួយនឹងគ្រូពេទ្យជំនាញចាគឺមានវិធីសាស្ត្រ3ធំៗនេះហើយយើងធ្វើការតាមដានមកស្ពតរបស់ស្ត្រីនៅពេលសប្តាហ៍នេះចាតើវិធីសាស្ត្រទាំង3នេះគឺសិតតែមានអាចអនុវត្តបានធ្វើបាននៅក្នុងមន្ទីរកាឡាមែតនិងមន្ទីរពេទ្យផ្សេងទៀតនៅក្នុងប្រទេសកម្ពុជាយើងចាដោយឡែកវិធីសាស្ត្រចុងក្រោយដែលយើងហៅថា HPV នេះមានតែមន្ទីរពេទ្យកាឡាមែតមួយទេដែលអាចផ្តល់សេវាជូនប្រជាជនខ្មែរបានទីទួលវិធីបច្ចេកទេសចុងក្រោយហើយយើងធ្វើការនាំចូលទឹកតែប្រហែលជា 4-5 ខែមុនជាជាងនេះយកមកទីតកម្មដូច្នេះប្រធានអនុគមជាសង្ឃឹមថាមន្ទីរពេទ្យរដ្ឋក៏ដូចជាមន្ទីរពេទ្យតាមខេត្តអាចមានសេវាសុខភាពចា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 ៎ដូច្នេះនាងខ្ញុំសូមថ្លែងអំណរគុណអ្នកស្រីវិជ្ជាបណ្ឌិតណាដែលបានអនុញ្ញាតឲ្យវិទ្យុបារាំងអន្តរជាតិធ្វើបទសម្ភាសន៍តាមទូរសាពីទីក្រុងប៉ារីចា៎អរគុណច្រើនណាចា៎ចា៎អរគុណបងជំរាបលាចា៎ជំរាបលាសូមបញ្ជាក់ថាអ្នកស្រីវិជ្ជាបណ្ឌិតហែមនីរតគឺជាគ្រូពេទ្យឯកទេសផ្នែកវិភាគកោសិកាមហារីកនៅឯមន្ទីរពេទ្យកាឡាមែតក្រុងភ្នំពេញ